លក់កាហ្វេ ភ្លក់កាហ្វេភ្លក់កាហ្វេបង ភ្លក់កាហ្វេមកចាំងអូន កាហ្វេឆ្ងាញ់ ចុះស្នេហា ស្នេហាអត់ប្រយោជន៍ កាហ្វេអីគេបង កាហ្វេស៊ីនមិនយូអូន ភ្លក់ស្នេហ៍ច្រើនហើយអញ្ចឹងចង់ភ្លក់កាហ្វេម្ដង បាទភ្លក់កាហ្វេបង មកចាំងអូន ខ្ញុំចូលចិត្តកាហ្វេជាងស្នេហា ភ្លក់ស្នេហ៍គេបង ចាប់ភ្លក់កាហ្វេ ភ្លក់កាហ្វេឆ្ងាញ់សុខភាពល្អទៀតបើញ៉ាំហ៊ានភ្លក់ស្នេហ៍នៅក្មេងវិញខាច់គេជេខាច់គេជេ OK នៅមើលវីដេអូនេះចង់ភ្លក់ស្នេហ៍ឬក៏ចង់ភ្លក់កាហ្វេកុំភ្លេច comment ផង OK មកឥឡូវនេះបងអើណៃភ្លក់ជាមួយនឹងកាហ្វេ 4 in 1របស់ស៊ីនវេងយូចែមកឥឡូវបងចាក់ចែមិនដែរអូនឈ្ងុយហ៎ឈ្ងុយហ៎អូនណាចូលចិត្តដិតហ៎ដិតចែមកអូនមកចង់យើងកូររយៈពេល45វិនាទីដើម្បីឲ្យចាញ់ជាមួយនឹងខ្ទិះចាជាតិខ្ទិះដោយសារតែកាហ្វេហ្នឹងគឺយើងផ្សំជាមួយនឹងធម្មជាតិ100%អូនបោះមណ្ឌលគិរីមកអូនកាហ្វេស៊ីនវេងយូមានដើមកំណើតចាចូល60ឆ្នាំជាងណាអូន60ឆ្នាំជាងហើយដំបូងបំផុតនៅប្រទេសខ្មែរយើងហើយជាហើយនិយាយទៅគឺជា brand ល្បីខ្លាំងមែនទែនហើយជាពិសេសនៅកន្លែងគាត់ហ្នឹងគឺផ្សំឡើងដោយគ្រាប់កាហ្វេ100%គឺមណ្ឌលគិរីហើយជាពិសេសនេះពណ៌ខ្មៅ 4 in 1ចានេះសិនវេងយូចាពណ៌ខ្មៅនេះគឺផ្សំឡើងជាមួយនឹងអារ៉ាប៊ីការហូតដល់70%អញ្ចឹងមនុស្សចាស់អ្នកមានជំងឺទឹកនោមផ្អែមជំងឺប្រចាំថ្ងៃក៏អាចញ៉ាំបានដែរចានេះភ្លក់ហ្មងអូនមកដើម្បីឲ្យដឹងរសជាតិអូន អូឆ្ងាញ់ជាតិឆ្ងាញ់បង បើហើយឈ្ងុយអូនឈ្ងុយខ្ទិះអូនខ្ទិះចាមិនដែរអូន rate សុំ rate មួយមើលម៉ានលើម៉ាន ឲ្យ9លើ10បង 9លើ10អូយមកម៉ាន10 10លើ10ហ្មងអូនកញ្ចប់អូនតែ1000រៀលទេមកប្រអប់តែ20000រៀលទេ5ដុល្លារទេមានជាមួយនឹង20កញ្ចប់អញ្ចឹងយើងចង់យកតាមខ្លួនចាដាក់ទៅទីណាក៏បានដែរអូនវាស្រួលដាក់តាមខ្លួនទេអញ្ចឹងកុំភ្លេចអ្នកទាំងអស់គ្នាគ្រប់គ្រងជាមួយនឹង brand ខ្មែរសិនបេញយូទាំងអស់គ្នា។